បងប្អូនមានធ្លាប់ឆ្ងល់អត់ថាតើយានអវកាសពេលដែលគាត់ជួអាចធ្វើម៉េចទៅប្រសិនបើយានអវកាសជានឹកម្នាក់គាត់បានជួអាចនៅក្នុងលំហរចៃដន្យមួយបងប្អូនមានដឹងអត់ថាតើអាចរបស់គាត់មានអ្វីកើតឡើងនៅពេលដែលគាត់ជួមកដោយសារតែបរិយាកាសខាងលើនឹងមានការត្រជាក់ដក0អង្សាអ្នកនរគ្នាដូចនេះធ្វើឲ្យអាចរបស់គាត់នឹងបានកករឹងភ្លាមភ្លាមតែម្ដងវាស្មើនឹងចម្ងាយប្រហែលជា17500ម៉ាយដែលវាស្មើនឹង2880គីឡូម៉ែត្រក្នុង1ម៉ោងអ្នកនរគ្នាប៉ុន្តែនៅពេលដែលអាចរបស់គាត់ធ្លាក់ចូលនៅបរិយាផែនដីភ្លាមហើយអាចរបស់គាត់ក៏ចាប់ផ្ដើមក្តៅឆេះទៅជាភ្លើងអ្នកនរគ្នាវាប្រៀបដូចជាផ្កាយបាញ់អញ្ចឹងអ្នកនរគ្នាហើយវានឹងក្លាយទៅជាគូបដ៏កាចសាហាវខ្លាំងបំផុតដូច្នេះនៅពេលដែលអ្នកមើលវាពីផែនដីទៅវាដូចជាតារាបាញ់ដូច្នេះបងប្អូនត្រូវចងចាំថាបើសិនជាបងប្អូនឃើញតារាសាសមួយដែលឃើញភ្លើងក្រហមវាគ្រាន់តែជាដុំអាចដែលធ្លាក់ពីលើពីលំហតែប៉ុណ្ណោះ អូតាគ្នានេះគឺជាប្រភេទឈុតបារាដែលនឹងខ្ញុំលក់ហើយសម្រាប់ឈុតបារានេះដែរសម្រាប់បងបងនារីឬក៏បងអូននារីអីមានកម្មវិធីឬក៏ស្លៀកដើរលេងកម្សាន្តឬក៏ថតផលិតផលអីអាចធ្វើការស្លៀកជាមួយនឹងប្រភេទឈុតនេះបានហើយក្នុងមួយឈុតនេះដែរមួយឈុតរបស់វានឹងបូកទាំងខ្សែកនិងក្បាត់អញ្ចឹងប្រភេទឈុតនេះគឺព្រីសាយអ្នកនរគ្នាមិនបាច់យកទៅសេរីទេគឺប្រភេទឈុតរុំទៅតាមទំហំរាងអញ្ចឹងគីឡូប៉ុណ្ណាក៏ពាក់បានដែរហើយមានច្រើនពណ៌មែនទេហើយបើថាតម្លៃវិញណាសមរម្យខ្លាំងមែនទេធូរថ្លៃបងប្អូនបងប្អូនដែលកំងពីពេលហ្នឹងមានការ promotion ពិសេសហើយមានសេវាជូន25ខែក្រុងកំងភ្លាមបានភ្លាមណា។